សាកលវិទ្យាល័យអង្គរជាសាកលវិទ្យាល័យធំមួយក្នុងខេត្តសៀមរាបកំពុងធ្វើការបណ្តុះបណ្តាលថ្នាក់បរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់លើជំនាញជាច្រើនឆ្នាំសិក្សាថ្មីពី2012-2013សាកលវិទ្យាល័យអង្គរបានផ្តល់អាហារូបករណ៍ស្វ័យប្រវត្តិសម្រាប់ថ្នាក់បរិញ្ញាបត្ររយៈពេល4ឆ្នាំលើគ្រប់ជំនាញលេខ A សិក្សាដោយឥតបង់ថ្លៃលេខ B បង់ត្រឹមតែ150ដុល្លារលេខ C បង់ត្រឹមតែ250